មិនចូលមិនដឹងនិមលប្រាប់ប្រពន្ធអីមិនថាពេលយប់ឬមួយក៏ពេលថ្ងៃមិនដឹងហេតុអ្វីតាក់ទងមិនបានថាទូរស័ព្ទទៅវិខ្សោយសេវាហើយចោះស្នេហាយើងវិខ្សោយអីដែរមិនថានៅឆ្ងាយឬមួយក៏នៅក្បែរពេញស្រស់មាសមេរវល់រហូតចារឹកផ្លែកផ្លែកឲ្យបងសង្ស័យរកគីច្រណៃធ្វើសោះអង្គើយសុបួនដប់ម៉ាត់នៅមិនចង់ឆ្លើយអសេវាហើយមើលទៅស្មៃខ្ញុំស្នេក្រសិវាទាំងទងមិនកើតកាសុគិតលេខគូអែរឬហើយគុណចាយយ៉ាងណាគូមិនស្មាឡើយស្នេពីមឺរយធ្លាក់ចុះដល់សូន្យស្នេក្រសិវាទាំងទងមិនជាយាមចុចដល់ស្លាប់ខ្លួនទៅទស្សកតទៅឈប់នៅរំខានព្រោះចិត្តកលយ៉ាងដូចប្រពន្ធហើយហូហូទូរស័ព្ទទៅវិខ្សោយសេវាហើយចោះស្នេហាយើងវិខ្សោយអីដែរមិនថានៅឆ្ងាយឬមួយក៏នៅក្បែរពេញស្រស់មាសមេរវល់រហូតចារឹកផ្លែកផ្លែកឲ្យបងសង្ស័យរកគីច្រណៃធ្វើសោះអង្គើយសុបួនដប់ម៉ាត់នៅមិនចង់ឆ្លើយអសេវាហើយមើលទៅស្មៃខ្ញុំស្នេក្រសិវាទាំងសុខលេខគូអែរឬហើយគុណចាយយ៉ាងណាគូមិនស្មាឡើយស្នេហ៍ពីមឺរយធ្លាក់ចុះដល់សូន្យស្នេហ៍ការសេវាទាំងទងមិនបានគឺព្រមជាយាមចុចដល់ស្លាប់ខ្លួនទៅទស្សកតទៅឈប់នៅរំខាន